Ok, sẽ stay ở một chương trình học này ởថ្ងៃនេះខ្ញុំបង្ហាញទូរស័ព្ទមួយmodel គឺទូរស័ព្ទ Vivo Y11 ហើយទូរស័ព្ទ Vivo Y11 នេះគឺខ្ញុំទទួលបានពីមិត្តជាងទូរស័ព្ទដែលបានស្គាល់គាត់បានផ្ញើទូរស័ព្ទឲ្យខ្ញុំធ្វើហើយទូរស័ព្ទនេះគាត់ប្រាប់ថាអត់សាកថ្មទេអញ្ចឹងយើងកណិចទូរស័ព្ទទៅជាមួយនឹងឆ្នាំងសាកក៏អត់គឺវាអត់មានដំណើរការក្នុងការសាកថ្មទូរស័ព្ទទេហើយក្នុងនេះគឺខ្ញុំបានហើយទូរស័ព្ទនេះខ្ញុំនឹងប្រាប់ពីរបៀបពីការ fix IC fix IC សាកហ្នឹងគឺមិនចាំបាច់ធ្វើការផ្លាស់ប្ដូរ IC ថ្មីទេគ្រាន់តែយើងធ្វើការ fix IC អាចដំណើរការសាកថ្មវិញបានជាធម្មតាអូខេបើសិនជាចង់ដឹងច្បាស់ពីបញ្ហា fix IC មិនចាំបាច់ធ្វើការផ្លាស់ប្ដូរ IC ថ្មីទេតាមធ្វើការទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាហើយកុំភ្លេចជួយ like ហើយនិង share វីដេអូដើម្បីចែករំលែកទៅមិត្តជាងទាំងអស់គ្នាឲ្យបានដឹងផងអូខេឥឡូវចាប់ផ្ដើមជាមួយខ្ញុំទាំងអស់គ្នាអូខេឥឡូវខ្ញុំផ្ដើមធ្វើការចំណេញខ្សែសាកទៅក្នុងដុំសាកទូរស័ព្ទហើយតាមធ្វើការចំណេញវាតើវាសាកជួរអូខេខ្ញុំធ្វើការចំណេញអញ្ចឹងវាអត់សាកនេះអត់មានសាកថ្មទេអត់សាកថ្មទេអត់សាកទេចឹងកន្លែងនេះយើងត្រូវបោះមកភ្លើងចេញពីគូតសាកត្រូវតែមានភ្លើង5 V ចេញពីគូតសាកហើយភ្លើងឆ្លងកាត់ចេញពី IC សាកគឺក៏មានតម្លៃភ្លើង5 V ដូចគ្នាចឹងចំពោះនេះIC ឡើងឆ្លងកាត់ឡើង IC នេះគឺតម្លៃភ្លើងនេះគឺអត់មានទេគឺវា0.01 V មានថាភ្លើងអត់មានឆ្លងកាត់ទេចឹងមានថាបញ្ហា IC កន្លែងនេះគឺមានបញ្ហាចឹងឥឡូវយើងចាប់ធ្វើការ
ចឹងកន្លែងនេះយើងត្រូវវាស់ហ្នឹងគឺតម្លៃភ្លើងវាគឺចេញពីគូតសាក់គឺត្រូវតែមានតម្លៃភ្លើង 5V ហើយឆ្លងកាត់ IC មកក៏ត្រូវតែមានភ្លើង 5V ដូចគ្នាដែរអូខេចឹងឥឡូវខ្ញុំវាស់ទៅវាមានភ្លើងឡើង 5V ពីគូតសាក់ហើយ 5V ឆ្លងពី IC ក៏មានភ្លើង 5V ដូចគ្នា អូ